យច្រើននេះជាង នេះឈៀវច្រើនមែនបង យូរច្រើនពិតពិតហ្មងនេះទោះបីជាប្រទេសយើង មានសង្គ្រាមជាមួយនឹងខ្មែរថៃក៏ដោយបងប្អូនក៏ភ្ញៀវនៅតែបន្តមកទស្សនារាល់ថ្ងៃកកកមែនទែនបងប្អូនអញ្ចឹងខ្ញុំពេលដែលឃើញទស្សនវិជ្ជាបែបនេះបងប្អូនអត់តន់ដើរថតទេដើរថតពីភ្ញៀវឲ្យបងប្អូនទស្សនាសិនអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចជួយ share ឲ្យបរាយម្នាក់មួយបាទភ្ញៀវមានពិតពិតៗបងប្អូនគ្រប់ជាតិសាសន៍ទាំងអស់បងប្អូនភ្ញៀវច្រើនណាស់ជាង នេះឈៀវច្រើនមែនបង យូរច្រើនពិតពិតហ្មងនេះបាទច្រើនណាស់បងប្អូនទោះបីជាប្រទេសយើង មានសង្គ្រាមជាមួយនឹងខ្មែរថៃក៏ដោយបងប្អូនក៏ភ្ញៀវនៅតែបន្តមកទស្សនារាល់ថ្ងៃគេជឿជាក់លើប្រាសាទអង្គរវត្តជឿជាក់លើប្រទេសយើងបងប្អូនទស្សនភាពបែបនេះឯងបងប្អូនដែលយើងត្រូវ share ចែករំលែកគេបានឃើញយើង share ទាំងអស់គ្នាទៅ ដើម្បីទៅប្រទេសយើងឲ្យមានភ្ញៀវចឹងរាល់ថ្ងៃបងប្អូនខ្ញុំពូរើនអ្នកនៅផ្សារអង្គរវត្តផ្ទាល់បងប្អូនខ្ញុំថតពីភាពជាក់ស្ដែងចឹងរាល់ថ្ងៃឲ្យបងប្អូនបានឃើញរាល់ថ្ងៃចឹងបាទបាទច្រើនណាស់បងប្អូនសិតតែជនជាតិគ្រប់ជាតិសាសន៍បងប្អូនមានជនជាតិជប៉ុនចិនកូរ៉េបាទច្រើនណាស់បងប្អូនបងប្អូនទស្សនាមើលណាគ្រប់ជាតិសាសន៍បងប្អូន ក្នុងថ្ងៃទី14ខែ12ឆ្នាំ2025បងប្អូនអរគុណច្រើនបងប្អូនដែលបានតាមដានវីដេអូនេះពីដើមរហូតដល់ចប់កុំភ្លេចជួយ follow បរើនហើយនិង share ចែករំលែកទាំងអស់គ្នាផងត្រូវការជាងថតរូបកុំភ្លេចមករកបរើននៅផ្សារអង្គរវត្តអរគុណច្រើន។